អូ ពិតជាអស្ចារ្យមែនទែនអរគុណច្រើននេះអរជំរាបសួរបាទខ្ញុំបាទរស្មីតំណាងឲ្យក្រុមហ៊ុន CSY Cambodia ដែលមានលោកបោះដុំគ្រឿងបរិក្ខារទូរស័ព្ទទូទាំងប្រទេសហើយដែលបានផ្ដាច់3ម៉ាកជាហៅមកមានដូចជា Lanyard, Tuning និង Fly CD។ ថ្ងៃនេះផងដែរក្រុមហ៊ុន CSY Cambodia បានដឹកនាំម្ចាស់ហាងលក់ទូរស័ព្ទដែលបានកាត់កញ្ចប់ promotion ទៅដើរលេងប្រទេស New Zealand រយៈពេល7ថ្ងៃបាទហើយឥឡូវនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅជួបម្ចាស់ហាងផ្ទាល់តែម្ដងថាតើពួកគាត់នឹងមានចំណារអារម្មណ៍យ៉ាងណាដែរតោះទៅជួបម្ចាស់ហាងទាំងអស់គ្នាបាទសួស្តីហៀបាទហៀដូច្នេះខ្ញុំអាចសូមដឹងពីតកតងជាមួយនឹងឈ្មោះហៀនិងអាស័យដ្ឋានហាងហៀបានទេ? ហាងខ្ញុំនៅជួងថ្ងៃពូជ័យយ៉ា អូបាទហៀហើយមួយទៀតតកតងជាមួយនឹងដំណើរកម្សាន្តនេះគឺពិតជាការកញ្ចប់ promotion របស់ខាងក្រុមហ៊ុន CSY Cambodia ពិតប្រាកដមែនទេហៀ? បាទកាត់ហើយខ្ញុំសំណូមពរឲ្យតាមហាងជួយកាត់អីវ៉ាន់របស់គាត់ទៅបានដើរលេងសប្បាយអស់គ្នា។ អូពិតជាអស្ចារ្យមែនទែនអរគុណច្រើនហៀអរគុណជំរាបសួរចេ ចាជំរាបសួរហៀ។ បាទចេចេខ្ញុំអាចស្គាល់ពីហាងចេហើយនិងអាស័យដ្ឋានរបស់ចេបានទេ? អូហាងខ្ញុំឈ្មោះថាហាងចន្ទរះទីតាំងហាងខ្ញុំគឺនៅទីរួមខេត្តកពតនៅចិត្តរមូលមូតរ៉េណា។ អូបាទចេះខ្ញុំចង់សួរចេះមួយទៀតតើតងជាមួយដំណើរកម្សាន្តទៅ New Zealand នេះចេះពិតជាការកញ្ចប់ promotion ជាមួយនឹងក្រុមហ៊ុន CSY ត្រូវអត់ចេះ? ចាប៉ាត់ប៉ាត់។ ហើយតើតងជាមួយនឹងជាមួយចុងក្រោយខ្ញុំចង់សួរចេះថាតើតងជាមួយនឹងចំណារអារម្មណ៍និងការផ្ដាំផ្ញើគេមានចំណារអារម្មណ៍ដែរ? ចាអសម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំគឺខ្ញុំពិតជាពេញចិត្តនៅកញ្ចប់ promotion របស់ CY ខ្លាំងមែនទែនហើយខ្ញុំសូមផ្ដាំផ្ញើទៅអតិថិជនទាំងអស់ដែលគាត់ជាអតិថិជនចាស់ឬក៏អតិថិជនថ្មីអីបន្តគាំទ្របើសិនជាចង់ដំណើរកម្សាន្តដើរលេងសប្បាយអីកុំភ្លេច CY។ បាទចេះអរគុណច្រើនចេះអរគុណ។ ចា។